ទៀនទាໄວខ្លះពីបងអើយគឺទៀនទាតាមយ៉ាងឲ្យបងស្មោះស្រីពលនឹងធ្វើមិនបានតើក្នុងខ្លួនបងកើតហើយមិនដេកឲ្យស្រីពីបាក់រីងរៃរឿងច្រើនលែងចង់ទុកស្រីពលមកនៅក្នុងបេះដូងមិនស្មានបងជាមនុស្សលោភលន់ដូចនេះស្រឡាញ់អូនប៉ុណ្ណាទើបឆាប់ក្បត់អូនភ័យម្លេះឬមួយពេលនេះបងព្រួយអូនទៅស្រឡាញ់អូនបងត្រូវតែមើលថែអូនស្រឡាញ់គេបងត្រូវមើលថែគេមិនមែនត្រូវទៅមកចង់យកទាំងអង្គទេមានពេលទេស្នេហ៍អូននឹងអាចស្របបាននៅនេះក្នុងចិត្តអូនហត់នឿយខ្លាំងណាស់ចង់តែស្រាយស្អប់បងមនុស្សស្អាមយល់មកអូនផងបើសិនបងអាចកែបានឈ្មោះថាប្រំសាមាបាសដាប់ទៅវាអត់ខំប៉ុន្មាននៅក្នុងបេះដូងមិនស្មានបងជាមនុស្សលោភលន់ដូចនេះស្រឡាញ់អូនប៉ុណ្ណាទើបឆាប់ក្បត់អូនភ័យម្លេះឬមួយពេលនេះបងភ្លេចអូនទៅហើយស្រឡាញ់អូនបងត្រូវតែមើលថែអូនស្រឡាញ់គេបងត្រូវមើលថែគេមិនមែនត្រូវទៅមកចង់យកទាំងអង្គទេមានពេលទេស្នេហ៍អូនមិនអាចស្រប chất ôn hót nơi lăng này trong tay sài sóc bao mình nuốt xa mờ yêu một ôn phố ba sân bóng ai cả bàn chúng muốn thắp rộng xa mờ ba sắp tới vì ăn rộng lăng này sờ lạnh ôn bóng trời tay mơ thai ôn sờ lạnh kê bóng trời mơ thai kê mình men trời tới một trong giống tiếng ôn ទេស្នេហ៍អូនមិនអាចស្រប់បានពេលនេះក្នុងចិត្តអូនហត់នឿយខ្លាំងណាស់ចង់តែស្រាយស្អប់បងមនុស្សស្អាមយល់មកអូនផងបើសិនបងអាចកែបានឈ្មោះថាប្រុសស្អាមបើស្ដាប់ទៅវាអក្រក់យល់មកអូនផងបើសិនបងអាចកែបានឈ្មោះថាប្រុសស្អាមបើស្ដាប់ទៅវាអក្រក់